ទៅរៀនចិត្តអូនរុនធួតបើផ្ញើសំបុតនឹកបងស្ទើរផុនជីវិតទៅហើយរៀបរាប់ពីងពេញពុំបំភ្លេចឡើយស្រីមុំអូនណាថាចិត្តអូនព្រួយយំសែនស្រណងម្ដាយអូនឫស្យាប្រហាចិត្តបងវាយដំបងខាំងរារាំងរូបអូនអត់មានសន្តោសអើបងទិញហើយគាត់ហែកចោលអងព្រោះចង់សាងឈ្មោះអូនឲ្យពីរស់ខ្ពស់ដូចគិរីស្ដាយណាស់ជំនូនជូនម៉ែទៅស្ដែងស្ដាយមហូបចំណីម្ដាយអូនជន់ឆ្លៀបងខ្មាស់គេណាស់អ្នកភូមិប៉ាហីមួយលើកជាពីរចូលស្ដីដណ្ដឹងម្ដាយអូនពុំអើប៉ាហីប៉ៃលិនកណ្ដៀងត្បូងឆាំងបងឈុំរារាំងប្រឆាំងគ្រួសារនឹងអូនទៀតហើយអូនទៅឲ្យសុខសុខលុងដល់ត្រើយយើងអង្គកម្មហើយសង្សារខ្ញុំបើយរកត្រើយរៀងខ្លួនដៃណាជំនូនជូនម៉ែទៅស្ដីស្ដាយមហូបចំណីម្ដាយអូនជន់ឆ្លៀបងខ្មាស់គេណាស់អ្នកភូមិប៉ាហីមួយលើកជាពីរចូលស្ដីដណ្ដឹងម្ដាយអូនពុំអើបៃលិនកណ្ដៀងត្បូងឆាំងបងឈប់រារាំងប្រឆាំងគ្រួសារនឹងអូនទៀតហើយអូនទៅឲ្យសុខសុខលុងដល់ត្រើយយើងអង្គកម្មហើយសង្សារខ្ញុំមករកត្រើយរៀងខ្លួនឧបត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយបុរីលេងណាវត្រាជាងស៊ីមីញូស៊ីកសេនធ័រនាំចូលផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីល្បីលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមីញូស៊ីកសេនធ័រ